សូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាវិលមកជួបខ្ញុំបាទជាបន្តជាមួយ Channel SokhengReader ហើយនៅក្នុងវេលាអានេះ Channel SokhengReader នឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាជាតិមួយបាទដែលនិយាយតាក់ទងទៅនឹងវិស័យកីឡាបាល់ទាត់នៃពានរង្វាន់ការប្រកួតជម្រើសជើងឯកលីគទី2កម្ពុជាឬយើងហៅជាភាសាអង់គ្លេសថា Cambodian Second League ដែលទើបនឹងរកឃើញជើងឯកបាទកាលពីថ្ងៃសៅរ៍ទី30ខែមករាឆ្នាំ2021តទៅបាទអញ្ចឹងចង់ដឹងថាព័ត៌មានរបស់យ៉ាងណាសូមអញ្ជើញតាមដានជាមួយខ្ញុំបាទទាំងស្រុងដូចតទៅលេខទី2កម្ពុជាចំណាយថវិកាជាង37លានរៀលនៅថ្ងៃបិទរដូវកាល2020ការប្រកួតពានរង្វាន់ជម្រើសជើងឯកជាតិលេខទី2លេខលំដាប់ទី2កម្ពុជា Cambodian Second League បានបញ្ចប់រដូវកាល2020របស់ខ្លួនជាផ្លូវការកាលពីថ្ងៃទី30ខែមករាឆ្នាំ2021ដែលក្លឹបបាល់ទាត់ខេត្តព្រៃវែងបានក្លាយជាម្ចាស់ជើងឯកក្រោយយកឈ្នះក្រុមយុវជនសមាគមកីឡាកងយុទ្ធពលខេមរៈភូមិន្ទតបអាយុក្រោម21ឆ្នាំដល់លទ្ធផល5ទល់នឹង2ជាមួយគ្នាផងដែរអធិការប្រមាណ37លាន2សែនរៀល71,000ដុល្លារអាមេរិកត្រូវបានប្រគល់ជូនក្រុមជលភីទាំងជាក្រុមនិងឯកតជនដែលមានដូចខាងក្រោមអញ្ញាកណ្ដាលវគ្គប្រាច់ព្រាត់3លាន2សែនរៀលលោកជីសាមាឌីលោកឈុនបញ្ញាលោកហែមចត្រាលោកខួនវិរៈពានរង្វាន់គ្រូបង្វឹកល្អលោកវីលីកាគ្រូបង្វឹកក្រុមសមាគមកីឡាបាល់ទាត់ខេត្តព្រៃវែង2លានរៀលពានរង្វាន់អ្នកចាំទីល្អកីឡាករកឹមច័ន្ទវាសនាអ្នកចាំទីក្រុមសមាគមកីឡាបាល់ទាត់ខេត្តព្រៃវែង2លានរៀលពានរង្វាន់កីឡាករសុទ្ធបញ្ចូលទីច្រើនជាងគេកីឡាករវត្តឡាកីឡាករក្រុមសមាគមកីឡាបាល់ទាត់ខេត្តព្រៃវែង2លានរៀលពានរង្វាន់កីឡាករល្អជាងគេកីឡាករជឿនណាចាកីឡាករក្រុមសមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទអុយ21 2លានរៀលពានរង្វាន់ Fair Play ISI Dangkor Senchey 2លានរៀលពានរង្វាន់ក្រុមចំណាត់ថ្នាក់លេខ3ក្រុមភ្នំពេញក្រោនអុយ21 4លានរៀលពានរង្វាន់ក្រុមចំណាត់ថ្នាក់លេខ2ក្រុមសមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទអុយ21 8លានរៀលពានរង្វាន់ក្រុមជើងឯកក្រុមសមាគមកីឡាបាល់ទាត់ខេត្តព្រៃវែង12លានរៀលបាទជាមួយប្រចាំមិត្តបាទជាបាទគឺបានជ្រាបហើយតកតងទៅនឹងបាទការចំណាយនៅថវិកាក្នុងការផ្ដល់ជូនដល់ក្រុមជើងឯកក៏ដូចជាក្រុមចំណាត់ថាលេខ1លេខ2បាទលេខ3នឹងហើយនឹងក្រុមអញ្ញាកណ្ដាក៏ដូចជាកីឡាករសុំចូលទីច្រើនគ្រូបង្កល្អអញ្ញាកណ្ដាវគ្គប្រិយប្រត់គឺក្នុងការចំណាយទៅលើពានរង្វាន់លេខទី2នេះគឺប្រមាណបាទជាង37លានរៀលបាទគឺចិត្តនឹង30,000ដុល្លារអាមេរិកដល់ក្នុងនោះគឺក្រុមជើងឯកបាទគឺក្រុមសមាគមកីឡាបាល់ទាត់ខេត្តព្រៃវែងទទួលបានជាថវិកា12លានរៀលបាទក្រុមលេខ2គឺក្រុមបាទសមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទអុយ21បាទគឺបានចំនួន8លានរៀលនិងក្រុមចំណាត់ថ្នាក់លេខ3ភ្នំពេញក្រោនអុយ21គឺបានចំនួន4លានរៀលបាទហើយក្រៅពីនោះគឺភាគច្រើនគឺបាននៅទឹកប្រាក់បាទ2លានរៀលដូចជាកីឡាករសមជួលទីច្រើនអ្នកចាំទីល្អក្រុម Fair Play និងគ្រូបង្វឹកល្អជាដើមបាទខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាបាល់ទាត់ជាតិមុននេះត្រឹមតែប៉ុណ្ណេះចុងក្រោយសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីនិងភ្លាមភ្លាមមុនគេពី Channel SokhengReader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា